ដែលថាស្នេហ៍មិនស្នះสนិតត្រូវអត់ក្រៅចាយភៀបោកជំហរដំណេកដំណងពិសេសចៃដាណាក៏បោះចោលអារម្មណ៍សិង្កលឯណាក៏មានសុភភរៈលោកសេងមង្គលថានឹងធ្វើបន់ដើរលេងពិសេសឆ្លៀតពេលជួបមダイអពុកខាងប្រុសទៀតបងប្អូនជាទីគោរពរាប់អានស្របពេលដែលចៃភៀចាប់ផ្ដើមមានស្នេហាហើយអញ្ចឹងចៃដាណាក៏បោះបង់ភាពសិង្កលដែរ ជាបិសិសនោះក៏ទំនោងជាកំពុងតែមានស្នេហាជាមួយនឹងលោកសេងមង្គលឬយ៉ាងម៉េចក្រោយពេលដែលចៃភៀបានប្រគៀប្រកាយគ្នាទៅធ្វើឲ្យចៃដាណាបានត្រឹមតែពេបមុតនិងហួចចិត្តក្រោយពេលដែលចៃភៀក៏ហក់គាត់មកក្រហូតចំណែកចៃដាណាស៊ូនៅស៊ីងគលដោយចៃភៀដែរដែលធ្វើឲ្យម្នាក់ម្នាក់លើកឡើងផ្សេងផ្សេងគ្នាប៉ុន្តែជាចុងក្រោយស៊ីងគលរបស់ចៃដាណាគឺចាញ់ល្បិចចៃភៀមកក្រហូត ដោយជន្ណកកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតដោយតែបងប្អូនប្រិយមិត្តបានទទួលជ្រាបហើយថាដំណាក់ដំណងស្ថានភាពនីត្រី dana ជាមួយនឹងលោកសេងមង្គលកាន់តែមានភាពរអោករអឿននិងមិនត្រឹមតែបំណងកាន់តែទៅមុខខ្លាំងឡើងខ្លាំងឡើងដែលមកសอลសពថ្ងៃនេះគឺមិនមានការរអាក់រអួលឬក៏ លះបាំងនៅកន្លែងណាមួយទីឡាយមានតែការสนុតស្នាលនិងតែងតែដើរទៅណាមកណាជាមួយនឹងគ្នាគឺត្រូវលោកវិទ្យាមិនលោកសេងមង្គលដូចគ្នាដែលមហាជនកំពុងតែរងចាំថ្ងៃជ័យសិរីមង្គលរបស់អ្នកទាំងពីរផងដែរជាពិសេសនៅក្នុងពេលថ្មីថ្មីនេះបាននាំអ្នកស្រីដែលជាអ្នកមីងម៉ៃកូនបិញទៅជួបជាមួយនឹងម្ដាយឪពុកលោកសេងមង្គលញញឹមបត់បត់មិនចេះ ជាស្ដែងនៅក្នុងថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022ទើបតែកន្លងផុតទៅប្រហែលថ្ងៃនេះแฟนแฟนភ្ញាក់ផ្អើលនៅលើរូបថតលើកដំបូងនឹងសកម្មភាពចៃដាណាហែកឋិនរួមគ្នាជាមួយនឹងប៉ាម៉ារបស់លោកសេងមង្គលជាពិសេសលោកសេងមង្គលនឹងក៏បានយកចិត្តទុកដាក់ចំពោះចៃដាណាខ្លាំងណាស់សូមបីតែដានឹងក៏មើលរៀងដែរយ៉ាងណាក៏ដោយនៅក្នុងឱកាស ដ៏មាននៃនេះចេតនាបានប្រាប់ជាលើកទី1ហើយដែលថាហែកឋិនជូនបនផងបងប្អូនលោកមង្គលបានបន្ថែមថាហែកឋិននៅវត្តក្តីឧត្តមនៅស្រុកកណ្ដៀងក្នុងខេត្តពោធិ៍សាត់សូមជូនបនស្មើស្មើគ្នាណាបងប្អូនក្រោយពេលដែលឃើញបែបនេះគឺហ្វេនហ្វេនមិននៅស្ងៀមឡើយក៏បានចុចទៅខមមិនព្រងព្រៀតថាលោកសេងមង្គលដឹងតែចិត្តមុននឹងធ្វើបនអី បានជួបចែកដាណាមេម៉ាយកូន3សំគ្នាណាលោកអើយនឹងសូមបងមង្គលមើលថែបងដាណាឲ្យបានល្អនឹងសកម្មភាពសបាយសបាយដល់ហើយធ្វើបន់ដល់ច្រះថ្លាហើយមើលទៅពូមង្គល take care បងដាណាដល់ហើយធ្វើបន់ជាមួយនឹងគ្នាហ្នឹងទៀតក្រោយនឹងក៏បានជួបគ្នាទៀតអូនសាធុខសាធុខដែលមើលទៅពិតជារំភើបចិត្តណាស់នឹងមានការលើកឡើងផ្សេងៗទៀតយ៉ាងច្រើន អំពីអ្នកគាំទ្រជាពិសេសក្រោយពេលដែលខាងស្រីទៅជួបជាមួយនឹងម្ដាយឪពុកខាងប្រដោយភាពញាប់អើលនិងដោយការសប័យរីរាយដោយសង្ឃឹមថាអាចនឹងក្លាយទៅជារឿងពិតនៃក្នុងសេចក្តីសពន់ដូចចំណុះពលរដ្ឋនេះមានបំណងដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like